ណាអរគុណទៅផ្ទះច្រើនណាលោកមីណាអរគុណណាលោកណាអរគុណច្រើនបានជួយទុកបាយមិនអីម៉ាជួយព្រៀនព្រៀនណាបងណាណាเมียเมียไปเลยเมียครับ